ប៉ុនមកប្រឡោះដាក់ខ្ចៅនេះយើងដាក់ខ្ចៅបាន OK បាទល្អបាទប៉ុណ្ណេះនេះនេះឃើញណាស្អាតចេះនេះណែនប៉េះហើយចតុលវាចូលនេះរោម8លីចូលឥឡូវពងការ៉ូនេះនេះពងការ៉ូស្នេហ៍ការ៉ូហើយដាក់ប្រឡង8លីចូលទៅដើម្បីសោកនេះចាប់នេះនេះចាប់អាប្រហោងចតុលនេះណាឃើញណារពងការ៉ូ8លីចូលទៅហើយអានេះការងារកែចតុលធ្វើចតុលឲ្យធូរអញ្ចឹងនេះយើងចាក់វាបាននេះយើងចាក់វាឲ្យបានចេញជាស្នេហ៍ចានេះស្នេហ៍យើងប្រើស្នេហ៍ជាមួយនឹងប្រឡង8លីប្រឡង8លីចាប់ខ្ចៅឆ្នឿនយើងដាក់ចូលទៅនេះតម្លាក់វាចូលព្រលឹបប៉ុនមកប្រឡោះដាក់ខ្ចៅនេះយើងដាក់ខ្ចៅបាន OK បាទល្អបាទប៉ុណ្ណេះនេះនេះឃើញណាស្អាតចេះនេះណែនប៉េះហើយចតុលមើលអធ្លាក់ខ្លួនវាស្អាតចេះមកស្រួលលើកប៉ុណ្ណេះនេះវិធីយើងកែច្នៃងាយងាយណា OK អបាយចាំរើទៅផ្សារទេភ្លេច105ឃើញណា។